2025 គឺជាឆ្នាំដ៏ជោគជ័យបំផុតសម្រាប់ក្លឹប Paris Saint-Germain ប៉ុន្តែនៅចុងឆ្នាំនេះក្លឹបបែរជាត្រូវប្រឈមមុខទៅនឹងការខាតបង់ដ៏ធំមួយត្រឹមតែមួយថ្ងៃប៉ុណ្ណោះមុនឈ្នះជើងឯក Intercontinental Cup ក្លឹប Paris Saint-Germain ត្រូវបានតុលាការបារាំងចេញសារក្រមបង្គាប់ឲ្យទូទាត់ប្រាក់ខែបូកសំណងចំនួន$70 លានអាមេរិកទៅឲ្យ Kylian Mbappé បន្ទាប់ពីក្លឹបបានព្យាយាមគេចវេះមិនទូទាត់ឲ្យអតីតកីឡាកររបស់ខ្លួនរូបនោះ Kylian Mbappé បានដាក់ពាក្យបណ្ដឹងប្តឹងក្លឹបចាស់របស់ខ្លួនតាំងពីគេចាក់ចេញមកកាន់ក្លឹប Real Madrid នៅរដូវក្តៅឆ្នាំ 2024 ម្លេះប៉ុន្តែនីតិវិធីតុលាការត្រូវអូសបន្លាយពេលរហូតដល់ទៅជាង1ឆ្នាំទើបសម្រេចកាត់ក្តីឲ្យ Kylian Mbappé ឈ្នះលើរឿងក្តីមួយនេះយ៉ាងណាមិញគេនៅមិនទាន់ដឹងថាក្លឹប Paris Saint-Germain ចង់ប្តឹងជំទាស់ទៅឧទ្ធរឬយ៉ាងណាឡើយព្រោះក្លឹបយក្សបារាំងមួយនេះក៏ធ្លាប់ចោទប្រកាន់ទៅលើ Mbappé វិញដែរថាបានបំពានកិច្ចព្រមព្រៀងជាមួយក្លឹបដែលបានសន្យាថានឹងមិនទៅចូលរួមជាមួយនឹងក្លឹប Real Madrid ដោយគ្មានតម្លៃផ្ទេរប៉ុន្តែចុងក្រោយគេបែរជាចាក់ចេញទៅកាន់ប្រទេសអេស្ប៉ាញដោយគ្មានតម្លៃផ្ទេរសូម្បីតែមួយសេនហេតុនេះហើយទើបធ្វើឲ្យលោក Nasser Al-Khelaifi ប្រធានក្លឹប Paris Saint-Germain ខឹងសម្បារលើរូបគេយ៉ាងខ្លាំងទើបបដិសេធទូទាត់ប្រាក់ឈ្នួលដែលនៅសេសសល់ទៅឲ្យគេទោះយ៉ាងណាក៏ដោយក្លឹប Paris Saint-Germain បែរជាចាប់ផ្ដើមទទួលបានជោគជ័យជាបន្តបន្ទាប់ក្រោយ Kylian Mbappé ចាក់ចេញទៅបាត់ខណៈនៅក្នុងឆ្នាំ 2025 នេះពួកគេអាចក្រសោបយករហូតដល់ទៅ6ពានឯណោះក្នុងនោះមានពានក្នុងស្រុកចំនួន3រួមមាន Ligue 1 Coupe de France និង Trophy de Champions ខណៈពានកម្រិតអន្តរជាតិចំនួន3ផ្សេងទៀតសុទ្ធតែជាពានធំៗមានដូចជា UEFA Champions League UEFA Super Cup និង FIFA Intercontinental Cup សម្រាប់ការឈ្នះពានរហូតដល់ទៅ6ក្នុងមួយឆ្នាំពេញបែបនេះវាអាចបង្កើនចំណូលចូលក្លឹបច្រើនជាងចំនួនប្រាក់ដែលពួកគេត្រូវទូទាត់សង Mbappé ទ្វេដងឯណោះសូមបញ្ជាក់ផងដែរថាក្លឹប Paris Saint-Germain ក្លាយជាក្លឹបទី3នៅក្នុងប្រវត្តិសាស្ត្រដែលឈ្នះ6ពានក្នុងមួយឆ្នាំខណៈពីក្លឹបដំបូងដែលធ្វើបានមានដូចជា FC Barcelona របស់អេស្ប៉ាញកាលពីឆ្នាំ 2009 ក្រោមការដឹកនាំរបស់លោក Pep Guardiola និងក្លឹប FC Bayern Munich របស់អាល្លឺម៉ង់ធ្វើបាននៅឆ្នាំ 2020 ក្រោមការដឹកនាំរបស់លោក Hansi Flick